បាទសួស្តីដល់ទាំងអស់គ្នាអញ្ចឹងសូមមើលវីដេអូហាឡៃទៅទាំងអស់គ្នាថាតើឡានទាំង3ពណ៌នេះតើឡានមួយណាដែលមើលបានឆ្ងាយជាងគេបាទឥឡូវនេះសូមទស្សនានៅឡានពណ៌ក្រហមមុនគេបាទថាតើឡានពណ៌ក្រហមមួយនេះបើកបានចម្ងាយប៉ុណ្ណាបាទខ្ញុំហើយកស្តែទាំងអស់គ្នាទៅកង់ថ្មីទាំងអស់គ្នាទេបាទទៅកង់ថ្មីទេបាទអាយ៉ាបុកភ្នំបាត់ទៅហើយបាទអាយ៉ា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 ទឹកលាក់បាត់ហើយអាយ៉ូក្លាប់បាត់ទៅហើយ ឥឡូវនេះឡានពណ៌ក្រហមវាឆាប់ទៅហើយឥឡូវយើងសាកល្បងជាមួយឡានផ្សេងរបស់យើងទៀតគឺឡានពណ៌ខៀវឥឡូវយើងមើលមើលថាឡានពណ៌ខៀវមួយនេះបើកបានប្រហែលម៉ែត្រប្រហែលគីឡូបាទហើយល្បឿនវិញប៉ុណ្ណាដែរដើម្បីយើងទាយទាំងអស់គ្នាមើលថាឡាននេះបើអានប្រហែលទាំងអស់គ្នាសូមយ៉ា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 កន្លែងតានេះក្រហមបុកហ្នឹងមិញអាក្រហមណាឥឡូវយើងមើលទាំងអស់គ្នាមើលអាយ៉ាកាត់ភ្នំអាយ៉ាផ្អៀងផ្អៀងត្រង់ថាល្បឿនរុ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 នអាយ៉ាអាយ៉ាអាយ៉ាកន្លែងអូបញ្ចកងនេះទៅស្ទើដល់ទៅកង់បាទឥឡូវនេះយើងកាត់ថ្មីទៀតហើយយើងសាកល្បងជាមួយនឹងឡានថ្មីគឺឡានពណ៌បតងចាំមើលថាឡានពណ៌បតងយើងនេះបើកបានប្រហែលគីឡូម៉ែត្រប្រហែលនាទីប្រហែលម៉ែត្របាទសូមទស្សនាទាំងអស់គ្នាខ្ញុំដំណើរទៅហើយដិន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 អាយ៉ាដល់កន្លែងអាក្រហមបុកហើយបុកយ៉ាងមែនតែនមែនតែនមែនតែនអាយ៉ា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 អីទេបាទចែកទេសពេញខ្លួនបាទពិសោធន៍បាទ សត្វពេញខ្លួន12ឆ្នាំបាទអញ្ចឹងយើងបន្តដំណើរទៅមុខទៀតចាំមើលថាតើឡាននេះអាចឆ្លងផុតពណ៌បៃតងនេះបានអត់ទេបាទក្នុងពណ៌បៃតងបាទចាំមើលទាំងអស់គ្នាអាយ៉ាហេតុបាក់លឿនទេថាបាក់ពិសោធន៍បាទយោយកបាន10ដុល្លារបាទទៅហើយចាំមើលមើលតើយើងបានប្រមាណគីឡូម៉ែត្រចាំមើលមើលនំពណ៌បៃតងនេះមានរយៈឆ្ងាយឆ្ងាយដែរណាមិនមែនចិត្តទេណាអាយ៉ារើសបានលេខមួយទៀតបាត់ទៅហើយយ៉ាយ៉ាយ៉ាចាំមើលទាំងអស់គ្នាបាទអូឆ្លងឡើងទួល អាយ៉ាតម្លៃក្តៅសាច់ Oh my god okay ចាំមើលទាំងអស់គ្នាអាយ៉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 ាឆ្លងស្ពាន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 ផុតផុតផុត okay ថយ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 ផ្លូវការអាយ៉ាអាយ៉ាធ្លាក់ឡាទៅមកអូ okay អូតកងនេះស្តាស់ដល់ម្ដងបាទអូយើងដល់ World Tour ដល់ពតទៅម្ដងបាទណែឃើញឡានបវតនេះពិតជាតកងស្តាស់អាយ៉ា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 ខ្មែរគេអត់ទៅសាទេតែទៅសាច្រឡំចូលមកហើយឥឡូវយើងមកថយលឿនតិចតិចបាទចាំមើលតទៅទៀតមើលតើយើងអាចឆ្លងផុតភ្នំបៃតងនេះអត់ភ្នំពោអឺតកនេះបានអីទៅទេបាទអាយ៉ាអាមិនទេអាយ៉ាកាំងសិនណាអាយ៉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 ាថយសិនអាយ៉ាតិចអាយ៉ាតិចបាទចាំមើលតទៅអាយ៉ាអាយ៉ាអាយ៉ាយ៉ាយ៉ាបាត់បាត់តិចមកបាត់តិចមកបួតិចមកបួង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 បាទអូតកងស្តាស់តែម្ដងបាទអាតកងបាត់សពប៉ុនសញ្ញាឆ្លងក្តារពីរជាន់អូឆ្លងផុតបាទសម្រាប់មកគិតទៀតអាយ៉ាយើងដល់ណាហើយ អាយ៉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 ាឆ្លងដល់ភ្នំបាទចាំមើលតើយើងអាចឆ្លងផុតទៅពីនេះទេបាទចាំមើលមើលទាំងអស់គ្នាមើលអាយ៉ាតើតើអាយ៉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 ាធ្លាក់អត់ធ្លាក់អត់ធ្លាក់អត់អូអត់អីទេបាទតកងនេះតកងអីស្តាស់បាទល្អតែម្ដងបាទតដំណើរមកទៀតយើងអូលឿនលឿនលឿនទៅមកធ្លាក់ឡាធ្លាក់ឡាធ្លាក់ឡាធ្លាក់អាយ៉ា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 អូអត់តទេបាទអូតើអត់អីអត់អីអត់អីតកងល្អតកងឲ្យល្អតកងឲ្យល្អ